ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ GH Update version 14.5 ផងដែរដែលក្នុងនោះមានដូចជា VIP 6ដែលមានលក់នៅក្នុង Empire State នៅពេលដែលយើងបើកជាលើកទី1យើងនឹងទទួលបាន Y Ship Sell ហើយនឹងបើកជាលើកបន្តបន្តទៀតនឹងទទួលបាន Double Card ព្រឹត្តិការណ៍ប្រហារមេខ្លាឃុំសមេខ្លាឃុំសនឹងចេញតាមប៉នីមួយនីមួយចាប់ពីម៉ោង00ដល់ម៉ោង24អ្នកទាំងអស់គ្នាអាចជ្រើសយក Sell Pay Box ដោយប្រើ Sell Pay Key ដែលយើងមានលក់នៅក្នុង Empire State នៅពេលដែលបើក Sell Pay Box អ្នកនឹងទទួលបានព្រៀមព្រៀមដូចជា Experience ចំនួន 300,000 Sell Pay Gift Sell Pay Box ដោយស្វ័យប្រវត្តិនិងរង្វាន់ជាច្រើនផ្សេងផ្សេងទៀតយើងអាចយក Sell Pay Gift ទៅបដូរយករង្វាន់ផ្សេងផ្សេងនៅកណ្ដាលក្រុងពេញជិញជួបជាមួយនឹងតា NPC Event Merchant ព្រឹត្តិការណ៍ Three Kingdom ព្រឹត្តិការណ៍នេះគឺចែកចេញជា3ដងចាប់ពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង2រសៀលម៉ោង4រសៀលដល់ម៉ោង6ល្ងាចនិងម៉ោង8ដល់ម៉ោង10យប់នៅក្នុងព្រឹត្តិការណ៍នោះគឺមាន2 Small Boss និង Big Boss ហើយមាន3ជំរំផ្សេងៗគ្នាសងលាវហើយនិងសែយើងអាចកម្ចាត់ Small Boss ដើម្បីទទួលបាន Experience និង Item លោតចូលខ្លួនដូចជា Fish Wine និង Meat ចំណែកឯ Big Boss នៅពេលដែលយើងកម្ចាត់ Big Boss បានគឺនឹងធ្លាក់ Thiên Yin Treasure Chest ដូច្នេះហើយដើម្បីបើកប្រអប់ Thiên Yin Treasure Chest នេះបានគឺអ្នកទាំងអស់គ្នាត្រូវការ Key នៅតាម Event នីមួយៗ New Year Fish ដែលយើងហៅថា Top គឺយើងត្រូវការ Item 3យ៉ាងដើម្បីផ្គុំចេញជា New Year Fish 1ដែលអធិប្បាយយ៉ាងនោះគឺយើងបានមកពីការកម្ចាត់ Small Boss ដែលមានដូចជា Fish, Wine និង Meat អរគុណដែលបានទស្សនាជួបគ្នានៅវីដេអូក្រោយ